ហឹង ឆ្កឹះ ឆ្កឹះតើមកអីទេដល់ពេលឆ្កឹះទៅហឹង បាទ អញ្ចឹងឥឡូវយើងមើលទៅជាដែលមិនអីមុនសិនជាដែលមិនអីយើងដាក់ចូលទៅនេះឃើញកមូនទៅជាទៅញុកនៅនឹងกระดาษជាអញ្ចឹងហើយបានជាគ្រូពេទ្យតែងតែណែនាំថាកុំប្រើសម្លេងក្បាលតិចដោយសារដល់ពេលដែលយើងប្រើសម្លេងវារុញកមូនតិចទៅកប់នៅខាងក្នុងអានេះអត់ទាន់ទេនៅមានរលកសម្លេងអាចចូលបានណាប៉ុន្តែអាចស្ដាប់ឮខ្លះតិចទៀតគ្រូយកចេញមកស្ដាប់ឮកាន់តែច្បាស់អញ្ចឹងហេឥឡូវមើលខាងដែលហឹងខាងហឹងដំបូងប្រហែលជាអញ្ចឹងដែរបន្ទាប់ពីយើងត្បាល់យូរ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 ទៅអាចមានការបកករោគទៅជាមួយហើយនេះបាំងចិត្តឈឹងហើយមានទឹករងៃសើមរលាកអញ្ចឹងណា បាទ អេអញ្ចឹងគូបូមមកខាងនេះហើយគូសម្រាប់ឲ្យណាគឺប្រាណែអូនស្រឡាញ់តិចនៅ បាទ នេះមើលគ្រូតាមនេះមកយើងមើលឡើងវិញពេលយើងបូមហើយណែឃើញដល់ទៀតណា បាទ ប៉ុន្តែវាមានផ្សិតជាប់នៅនឹងទៅលៀងវាមកទៀតដល់ឆ្លាស់មែនទេអញ្ចឹងអានេះគឺជាការបកករោគដោយពពុះមេរោគផ្សិតសើមហើយខ្ញុំយកខាងនេះវិញមួយទៀតចូលក្បាល iPhone 17 Pro Max ឲ្យដល់លីមួយបន្តសុកចិត្តហើយនេះ ចាលោកគ្រូ តោះសុំខ្វាំងនៅវិញស្រឡះទៅជាទេអូន បាទ លឺខ្លាំងជាងមុនទេ ទេ នេះក្តារជាអឺគ្រូនឹងឲ្យឆ្នាំបតក់សងខាងបើលៀងយកដៃទុកច្រមុះដូចខ្ញុំធ្វើមិញផ្លុំហ៎អេនេះបានខ្ញុំទឹកហូរមកណាខ្ញុំទៀតអេបានអញ្ចឹងបានន័យថាក្តារជាបងធ្លាយ យកចេញឲ្យហើយអត់បានទេ មានកមួនជាប់នៅក្នុងរន្ធត្រចៀកតាមពិតទៅវាមិនបានបាំងការស្ដាប់ឮអីទេគាត់អាចស្ដាប់ឮច្បាស់ធម្មតាក៏ប៉ុន្តែអ្វីយើងបារម្ភយើងខ្លាចគាត់ឆ្កឹះយកដោយខ្លួនឯងដោយសារតែត្រចៀកខាងឆ្វេងរបស់គាត់នោះមានអាការៈហូរឈាមហើមឈឺបន្ទាប់ពីបងប្រុសរបស់គាត់បានព្យាយាមយកចេញដោយខ្លួនឯង ឲ្យក្បាលទៀតលឺហ៎អឺមានតែមកពេទ្យ ហើយមកខាងនេះគឺខាងឆ្វេងដែលគាត់ព្យាយាមឆ្កឹះយកចេញតែខ្លួនឯងលមាស់លមាស់ឥឡូវហូរឈាមសំណាងដែរគ្រាន់តែមុតជញ្ជើងរុនត្រចៀកกระดาษត្រចៀកអត់ធ្លុះអញ្ចឹងបានថាអាណាព្យាបាលទាំងឡាយអាសាឆែកមើលត្រចៀកកូនបើមានបញ្ហាមិនស្រួលយកមកជួបគ្រូពេទ្យដើម្បីដោះស្រាយវាចេញចង្កែរឿងតូចទេយើងទុកទៅទៅជារឿងធំ ដាំមិនឲ្យក្បាលតិចហេតុអីដោយសារធម្មតាតិចយើងមានកមូនឡើយនេះកមូនដល់ពេលយើងក្បាលរុញកមូនហ្នឹងវាទៅកាប់នឹងដល់ជាតិនេះហេកកនៅហ្នឹងអ្នកខ្លះបាំងខ្ទប់ចិត្តឈឹងស្ដាប់មិនឮស្មើខាងនោះ